We Christian, we don't live on explanation, but we live on the promises of God. យើងដែលជាគ្រិស្តបរិស័ទយើងមិនមែនរស់នៅដោយសារតែការពន្យល់ប៉ុន្តែយើងរស់នៅដោយសារតែសេចក្តីសន្យារបស់ព្រះជាម្ចាស់ Today, I would like to share with you 7 promises of God that you can hold on to them for dear life. ថ្ងៃនេះខ្ញុំនឹងចែកចាយអំពីសេចក្តីសន្យាទាំង7របស់ព្រះជាម្ចាស់ដែលយើងអាចតោងជាប់សេចក្តីសន្យាទាំងអស់នោះដើម្បីជីវិតរបស់យើងនៅខណៈពេលដែលយើងកំពុងតែរស់នៅលើផែនដីនេះជាសេចក្តីសន្យាដែលមានសារៈសំខាន់មែនទែន First promise សេចក្តីសន្យាទី1 I am your strength សេចក្តីសន្យាទី1ព្រះអង្គបានមានប្រំទូលថាព្រះអង្គគឺជាកម្លាំងរបស់យើង In Philippians chapter 4 verse 13 say I can do all this through him who gives me strength. Another version say I can do all things through Christ who strengthens me ខ្ញុំអាចធ្វើគ្រប់កិច្ចការបានទាំងអស់ដោយសារតែព្រះគ្រីស្ទទ្រង់ចម្រើនកម្លាំងឲ្យខ្ញុំនៅក្នុងភីលីបជំពូក4ខ13យើងអាចធ្វើបានអីគេខ្លះ all things we can do not some things but all things think about this verse meditate on this verse when you feel depleted when you feel exhausted if you're gonna count on your strength yes you can do it but if you draw your strength from God you know what it's not you who work on that project it's God who gives you the strength to work on it so draw your strength from God you can do it because God gives you strength promise number 2 I will never leave you I will never leave you ព្រះអង្គបានសន្យាជាមួយយើងនៅក្នុងសេចក្តីសន្យាទី2របស់ព្រះអង្គថាព្រះអង្គនឹងមិនបោះបង់យើងចោលឡើយ okay in Deuteronomy chapter 31st okay 31 verse 6 be strong and courageous do not fear or be in dread of them for it is the Lord your God who goes with you He will not leave you nor forsake you ព្រះអង្គបានប្រាប់យើងនៅក្នុងចោទយកថាជំពូក31ខ6ព្រះអង្គប្រាប់យើងថាចូលឲ្យមានកម្លាំងឡើងចូលឲ្យមានចិត្តក្លាហានឡើងកុំឲ្យខ្លាចកុំឲ្យបាក់ស្បាតដោយសារពួកគេនោះឡើយដោយសារតែព្រះជាម្ចាស់ព្រះរបស់ឯងទ្រង់គង់ជាមួយនឹងឯងទ្រង់នឹងច្បាំងជាមួយឯងអូខេខ្ញុំបកប្រែហើយព្រះអង្គនឹងមិនលះចោលឯងឡើយព្រះអង្គនឹងមិនបោះបង់យើងចោលឡើយអូខេចឹងចាំបើកមើលខកពីខ្លួនយើងនៅពេលណាដែលយើងមានអារម្មណ៍តែតោលឯកាយើងមើលទៅក្នុងចោទយកថាជំពូក31ខ6 when you feel lonely just check what God say in Deuteronomy chapter 31 verse 6 check it out meditate upon that verse okay promise number 3 I have plans to prosper you សេចក្តីសន្យាទី3ព្រះអង្គបានសន្យាថាព្រះអង្គមានផែនការដើម្បីឲ្យយើងបានចម្រុងចម្រើន In Jeremiah chapter 29 verse 11 say for I know the plans I have for you declares the Lord plans to prosper you and not to harm you plans to give you hope and a future ចានៅក្នុងយេរេមៀជំពូក29ខ11ព្រះអង្គប្រាប់ថាព្រះអង្គមានផែនការសម្រាប់ជីវិតយើងម្នាក់ៗនេះជាបន្ទូលរបស់ព្រះអង្គផែនការដែលនាំឲ្យយើងចម្រុងចម្រើនផែនការដែលនឹងមិនធ្វើបាបនាំទុកទោសមកយើងឡើយប៉ុន្តែជាផែនការដែលនាំឲ្យយើងមានសេចក្តីសង្ឃឹមនិងមានអនាគត This verse is for somebody who feel hopeless Don't be hopeless be hopeful because God has a plan for you and he promised to give you a future Yes Promise number 4សេចក្តីសន្យាទី4 I hear your prayers ព្រះអង្គស្ដាប់ឮសេចក្តីអធិដ្ឋានរបស់យើងនេះគឺជាសេចក្តីសន្យាទី4 You don't have to be worried about what if God can't hear my prayer because you know like this problem with Wi-Fi no you know you can rest assured that God can always hear your prayer ព្រះអង្គតែងតែឮសេចក្តីអធិដ្ឋានរបស់យើង because in John chapter 14 verse 13 and 14 say and I will do whatever you ask in my name so that the Father may be glorified in the Son. You may ask me for anything in my name, and I will do it. ព្រះអង្គប្រាប់យើងថាអ្វីក៏ដោយដែលយើងសុំនៅក្នុងព្រះនាមរបស់ព្រះអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គនឹងឆ្លើយតបនេះគឺជាអ្វីដែលព្រះវរបិតាសពហារតី So ask God hears your prayers. God hears your prayers. Pray to him. Promise number 5 សេចក្តីសន្យាទី5 I will fight for you
ព្រះអង្គនឹងច្បាំងជំនួសយើង Oh my goodness Yeah when you love having somebody fighting your battles for you this is what God promised in promise number 5 នេះគឺជាអ្វីដែលសេចក្តីសន្យារបស់ព្រះអង្គនឹងច្បាំងជំនួសយើងសម័យថាមានម្នាក់ដែលទ្រង់ច្បាំងជំនួសយើងដែលយើងមានបញ្ហាមានម្នាក់គាត់ចេញមកដោះស្រាយបញ្ហានឹងជំនួសយើង That's what God do for us នេះគឺជាអ្វីដែលព្រះអង្គធ្វើសម្រាប់យើងរាល់គ្នា Okay In Exodus chapter 14 verse 14 the Lord himself will fight for you just stay calm The Lord himself will fight for you just be still and know that he's God Okay ព្រះអង្គខ្លួនអង្គទ្រង់ផ្ទាល់នឹងច្បាំងជំនួសយើងអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវតែនៅស្ងៀមហើយទុកចិត្តព្រះអង្គ Okay be still and trust in him Okay and promise number 6សេចក្តីសន្យាទី6 I will give you peace ព្រះអង្គសន្យាថាព្រះអង្គនឹងនាំឲ្យយើងមានសេចក្តីសុខសាន្ត In John chapter 14 verse 27 peace I live with you my peace I give you I do not give to you as the world gives do not let your hearts be troubled and do not be afraid ព្រះអង្គបានប្រាប់យើងហើយសេចក្តីសន្យាដែលព្រះអង្គប្រទានមកយើងរាល់គ្នាសេចក្តីសុខសាន្តដែលយើងដែលព្រះអង្គប្រទានមកយើងរាល់គ្នាមិនដូចជាអ្វីដែលពិភពលោកផ្ដល់ឲ្យនោះទេមិនមែនជាសេចក្តីសុខសាន្តដែលមកផ្លែតតាមកលៈទេសៈប៉ុន្តែគឺជាសេចក្តីសុខសាន្តដែលមាននៅក្នុងចិត្តដែលស្ងប់ពេលខ្លះអ្វីដែលយើងចង់បានគឺគ្រាន់តែសេចក្តីសុខសាន្តបើសិនជាអ្នកណាដែលកំពុងតែខ្វះសេចក្តីសុខសាន្តសូមអធិដ្ឋានទៅកាន់ព្រះអង្គហើយសូមយើងទាំងអស់គ្នាបានបើកចិត្តទទួលសេចក្តីសុខសាន្តដែលមកពីព្រះជាម្ចាស់ពីព្រោះនោះមិនដូចជាអ្វីដែលលោកីផ្ដល់ឲ្យឡើយសេចក្តីសុខសាន្តដែលមកព្រះអង្គគឺស្ថិតស្ថេរគឺស្ថិតនៅក្នុងចិត្តយើងមិនប្រែប្រួលចុងក្រោយសំខាន់មែនតើ The seventh promise of God is I always love you again I always love you សេចក្តីសន្យាទី7របស់ព្រះជាម្ចាស់គឺព្រះអង្គមានប្រំទូថាខ្ញុំតែងតែស្រឡាញ់ឯងយើងតែងតែស្រឡាញ់ឯងបិតាតែងតែស្រឡាញ់កូន Okay in 1 John chapter 4 verse 9 and 10 in this the love of God was made manifest among us that God sent his holy son into the world so that we might live through him and this is love not that we have loved God but that he loved us and sent his son to be the propitiation for our sins នៅក្នុងយ៉ូហានខ្សែទី1ចំពុក4ខ9និងខ10ពេលដែលបងប្អូនឃើញព្រះអង្គបងប្អូននឹងឃើញថាព្រះអង្គបានសម្ដែងសេចក្តីស្រឡាញ់មកឲ្យយើងរាល់គ្នាបានឃើញព្រះអង្គងប់ងល់ជាមួយនឹងយើងរាល់គ្នាព្រះអង្គចង់បានយើងរាល់គ្នាហើយព្រះអង្គបានប្រទានព្រះយេស៊ូវគ្រីស្ទជាអ្វីដែលមានតម្លៃបំផុតមកសគត់នៅលើជញ្ជាំងដើម្បីលុបបាបយើងរាល់គ្នាដោយសារព្រះអង្គស្រឡាញ់យើងហើយព្រះអង្គចង់បានយើងព្រះអង្គអត់ត្រូវការយើងទេប៉ុន្តែព្រះអង្គស្រឡាញ់យើងហើយព្រះអង្គចង់បានយើងបងប្អូនជឿអត់ថាព្រះអង្គស្រឡាញ់បងប្អូនខ្លាំងមែនតើហើយព្រះអង្គងប់ងល់ជាមួយយើងមិនគ្រាន់តែស្រឡាញ់តែព្រះអង្គងប់ងល់ព្រះអង្គដេញតាមប្រមាញ់យើងព្រះអង្គចង់បានយើងមានតម្លៃនៅក្នុងព្រះអង្គ So everybody that is the 7 promises of God remember number 1 he's your strength he never leave you number 2 number 3 he has the plan for you number 4 he hears our prayers number 5 he will fight for us he fights our battle number 6 he will gives us peace and number 7 I always love you you are loved you are so loved you are so valuable you are precious in God's sight so remember these promises and live by these promises សូមឲ្យបងប្អូនទាំងអស់គ្នាបានចាំនៅសេចក្តីសន្យាទាំង7នេះសូមឲ្យសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់បាននៅជាប់ជាមួយនឹងបងប្អូនរាល់គ្នា May the Lord bless you all thank you see you next video bye bye